បាទត្រឹសួរពុកម៉ែបងប្អូនលោកតាលោកយាយព្រមសាយទាំងអស់ខ្ញុំវិញឲ្យតម្រុយឆ្នោតយូរបងប្អូនឆ្នោតខ្មែរចែកជូនពុកម៉ែបងប្អូនលោកតាលោកយាយផ្សងបានស្រាប់បងប្អូនចង់បានលេខច្បាស់ច្បាស់ខ្មែរយូរនឹងលេខល្អល្អបងប្អូនអាច chat មក page បានបងប្អូន page ខ្ញុំហ្នឹងមាន Telegram ក្នុង page ហើយឈ្មោះ page ហ្នឹងវាត្រូវ chat បងប្អូនលេខខ្មែរយូរនឹងល្អល្អពិសេសខ្មែរបងខ្មែរយើងម៉ោង8:45ព្រឹកដល់ម៉ោង7:45គឺល្អរហូតបងប្អូនគឺត្រូវរហូតភាគរយគឺត្រូវ90%ជាងបងប្អូនគឺល្អមែនតើខុសភាគតិចត្រូវភាគច្រើនសិនអ្នកចូលចិត្តលេខឆ្នោតខ្មែរបងប្អូនហើយលេខឆ្នោតខ្មែរជូនស្គុនបងប្អូនស្រាប់ថ្ងៃហ្នឹងហើយយូនយើងចង់ឲ្យបងប្អូនជូនស្គុនណាបងប្អូនបើបើកឆាយពុកម៉ែបងប្អូនភ្លេចជួយ like share បានច្រើនខ្ញុំផុសទៅបងប្អូនសូវបានអឺទិញបងប្អូនតម្រុយការបងប្អូនអត់បានជួយ like ជួយ share អញ្ចឹងសូមទឹកចិត្តបងប្អូនកុំភ្លេចជួយ like ជួយ share បានច្រើនបើមិនបានជូនអីក្នុង YouTube ក៏ជួយ like ជួយ share បងប្អូន comment ពាក្យហេងហេងរហ8ទាំងអស់គ្នាបងប្អូនដើម្បីឲ្យលាកចេញអញ្ចឹងខ្ញុំខិតខំធ្វើលេខចូលចូលសាមញ្ញយកម៉ោង4យើងចូលចំបងប្អូនគឺ87ស្រាប់6យើងបានចូលទៅវាស៊ីមកក្របបងប្អូនស្ដាយមែនតើហើយស្រាប់បងប្អូនអ្នកយ៉ាងហ្នឹងគឺល្អបងប្អូនហើយខ្មែរបញ្ជាក់បងប្អូនលេខហ្នឹងយើងជូនស្គុនទាំងអស់ខ្ញុំអត់មានលក់បងប្អូនគឺលេខជាងត្រូវទៅជិនតិចទៅច្រើនច្រើនស្រាប់បងប្អូនអ្នកចង់បានលេខហើយស្រាប់តម្រុយយើងគេហ្នឹងបងប្អូនតម្រុយយើងថ្ងៃហ្នឹងយើងមាន6គុត18 04បងប្អូនខ្ញុំផ្សងបានខ្មែរទាំងយល់លេខហ្នឹងរៀងល្អល្អដល់បងប្អូនល្អភាគរយល្អខ្លាំងគឺបងប្អូន chat មកថ្ងៃហ្នឹងគឺលេខល្អបងប្អូនសម្រាប់ខ្មែរយួនហើយសម្រាប់តកតងការ call អាច call មួយណាក៏អាចបងប្អូនខ្ទុយ478ឬខ្ទុយ84ឬខ្ទុយ8គុត។